តពតងទៅនឹងកូននយោបាយជាតិគំពីសង្គមនេះចង់ដឹងអំពីអត្ថប្រយោជន៍គំពីសង្គមសំខាន់សំខាន់ដែលប្រមុខរាជរដ្ឋាភិបាលក៏ដូចជាក្រសួងស្ថាប័នពាក់ព័ន្ធដែលបានអនុវត្តដល់ជូនពជាប្រជារដ្ឋទៅបដោតលើអ្វីខ្លះដែរហើយបើយើងគិតអំពីពជាប្រជារដ្ឋម្នាក់ម្នាក់វិញថាតើទទួលបានធាវិកានោះគឺឬក៏ទទួលបានអត្ថប្រយោជន៍នោះយ៉ាងមិនខ្លះដែរបាទបាទសូមអរគុណអីមែនតើក៏ភ្ជាប់ទៅចំណុចដែលលោកដឹក ក okay. ីស្រីវាត់បានលើកឡើងមុននេះបន្តិចដែរខ្ញុំឯកភាពតាមលោក umnit កីស្រីវាត់ដែលលោកបានលើកឡើងអំពីចរន្តសេដ្ឋកិច្ចដែលកើតឡើងពីការយើងនឹងបានប្រព្រឹត្តថាជះលុយចូលទៅក្នុងសេដ្ឋកិច្ចតាមរយៈកម្មវិធីឧបត្ថម្ភនានាតែមុននេះលោកបានមានសារថាប្រហែលជា300គិតជាជាលេខជាមូលប្រហែលជា300លានដុល្លារប្រហែលជាប្រហែលជាលោក umnit លោកគិតចាយជាប្រចាំឆ្នាំ បានដូចខ្ញុំបានលើកឡើងខាងដើមបើបើសិនជាយើងលើកយកតែកម្មវិធីឧបត្ថម្ភសាច់ប្រាក់អង្ការពីរចំនួនโควิด19គឺរាជរដ្ឋាភិបាលបានចំណាយអស់1359លានដុល្លារអញ្ចឹងបើយើងចៃជាឆ្នាំទៅបណ្ដងប្រសងជាមួយឲ្យតែលោកបានលើកឡើងមុននេះជាលេខមូលមានដំណុំធំជាងចំណុចទី1ចំណុចទី2ការកំណត់បកសញ្ញានគ្រួសារក្រីក្រដែលលោកដិតស្រីវត្តបានលើកឡើងមុននេះហីមែនតើយើងឲ្យឈ្មោះថាអតសញ្ញានគ្រួសារដែល ក្រីក្រប៉ណ្ណាគ្រូសាក្រីក្រសួរថាតើគាត់នៅតែក្រឬទេហើយតើមានមួយចំនួនដែលមិនក្រនោះអាចធ្លាក់ទៅក្នុងជីវភាពក្រីក្រដែរឬទេអញ្ចឹងមែនតើស្ថានភាពនៃភាពក្រីក្រនេះវាមានវាវិវត្តទៅមុខដែលតម្រូវឲ្យហើកន្លែងខ្ញុំខ្ញុំឯកភាពតាមអ្វីដែលលោកគីវិវត្តបានលើកឡើងគឺតម្រូវឲ្យយន្តការរបស់យើងត្រូវកែសម្រួលឬក៏កែលម្អជាប្រចាំ ហើយការវាយតម្លៃនឹងត្រូវបន្តជាប្រចាំប៉ិនចាំបញ្ជាក់ជូនថារយៈពេលជាង3ឆ្នាំនៅក្នុងដំណាក់កាលចាប់ពីឆ្នាំកក្កដាឆ្នាំ20មកដល់ពេលបច្ចុប្បន្នជាង3ឆ្នាំមកនេះគឺយុញ្ញការតកំណត់បញ្ញ័នកម្មគ្រូសាស្ត្រក្រីក្រនេះគឺបានចាប់យកគ្រូសាស្ត្រថ្មីថ្មីតាមទៀតមែនទេតាំងពីខែ កាលប្រាំខែឧសភាឆ្នាំ2020គឺយើងមានប្រមាណជាគ្រួសារក្រីក្រគឺមានប្រមាណជា580000គ្រួសារប៉ុណ្ណោះបណ្ដောបច្ចុប្បន្នយើងបណ្ដោះបង្សង700000 700000ជាងបន្តិចចាំមិញនេះថាជាយន្តការដែលមានចាក់កែលម្អកែស្រួលជាប្រចាំហើយមួយទៀតគឺអ្វីដែលបានដាក់ចេញនោះគឺដាក់ចេញដើម្បីឲ្យបងប្អូនជាវិរជននេះលើកលើកដៃមានន័យថាបើសិនជាយល់ថាខ្លួនឯងគ្រីក្រគួតែគួតែទទួលបានការវេទម្លៃគឺគាត់អាចនឹង ដាក់ពាក្យស្រាសុំខុសពីអង្កលពី3ឆ្នាំជាងមុនគឺតរតែ3ឆ្នាំបានវិញតម្លៃម្ដងអញ្ចឹងបើគាត់មិនថានាំមូលឋានតន័យ3ឆ្នាំនឹងទេតរតែ3ឆ្នាំក្រោយบางគាត់អាចត្រូវបានជាវិញໄວម្ដងទៀតបច្ចុប្បន្នអត់ចឹងទេបើសិនជាយ៉ាងឯងនឹងវិញតម្លៃទៅគាត់មិនត្រូវបានគេវិញតម្លៃដោយស័ព្ទមូលហេតុណាមួយឬមួយក៏មានការច្រកល្វែងពីរដ្ឋបាលឬមួយក៏បើពីគាត់អវត្តមានព្រោះអវត្តមានក៏មានច្រើនដែរឬមួយក៏គាត់ខ្វះ ឯកសារកំណត់ប៉ះសញ្ញាមកគាត់ដូចជាសភើគ្រួសារដូចជាតន្យានបានអីជាដើមថ្ងៃណាដែលគាត់បំពេញអ្នកខណ្ឌនោះអាចសបដាក្រោយឬក៏អាចថាក្រោយនេះពីរបីថ្ងៃគាត់មកវិញវត្តមាននៅក្នុងគ្រួសារគាត់វិញគាត់មកសាលាក្រុមគឺមកជូននឹងវិលតម្លៃគាត់ឡើងវិញតែម្ដងនេះចំណុចដែលខ្ញុំចង់បញ្ជាក់បន្ថែមទៅលើអ្វីដែលលោកបណ្ឌិតជីស្រីវត្តបានលើកឡើងមុននេះតែក៏ឆ្លៀតឱកាសដើម្បីឆ្លើយតបទៅនឹងសំណួរចងក្រោយនេះដែរមុននេះខ្ញុំបានលើកឡើងពីទិន្នន័យម្ដងហើយថា ប្រហែលជា7 7គ្រឹះ1លាននេះ7 7លានម្សែទៀតហើយគិតជាចំនួនថាវិការប្រហែលជាទំហំថាវិការដែលដែលប្រើប្រាស់នេះប្រហែលជាអឺប្រហែលជា1000លាននេះមែនទេនេះគឺសម្រាប់ប្រព័ន្ធគាំពារសង្គមជារួមជាសាច់ប្រានឹងមិនមែនជាសាច់ប្រាដោយលោកបានលើកឡើងខាងដើមយ៉ាងការថែទាំសុខភាពការព្យាយាមបង្កើតមុខរបរអីជាដើមគាត់ណាបើស្ិនជាយើងគិតតែកន្សោមនៃប្រជាពលរដ្ឋដែលទទួលបានសាច់ប្រាក់សុខសាទដែល ទោះបីជាថាកម្មវិធីឧបធម្មស័យប្រាក់ក្នុងដំណងពេលប្រយុទ្ធនឹងជំងឺកូវីដ19ទៅបានមិនឈប់ទៅមិនតែបច្ចុប្បន្នរាជរដ្ឋាភិបាលបានមិនតជាមួយកម្មវិធីថ្មីមួយទៀត ដែលខ្ញុំបានលើកឡើងនៅខាងដើមដែរឈ្មោះថាកម្មវិធីជាតិជំនួយសង្គមក្នុងកិច្ចអប់គ្រួសារនេះគឺផ្ដល់ប្រាក់ឧបត្ថម្ភប្រចាំខែដល់ដែរបោគ្រួមទាំងប្រាក់ឧបត្ថម្ភដល់ចាស់ជរាដល់ជនមានពិការភាពដល់បងអូនយើងដែលគាត់រៀននៅតាមសាលាមជ្ឈមសាស្ត្របឋមសិក្សាឯក្នុងកម្មវិធីដែលយើងឲ្យឈ្មោះថាអាហារូបករណ៍សម្រាប់គ្រួសារក្រីក្រនេះបោសរុបវិញចូវគ្នាទាំងអស់នេះគឺបើគិតជាមជ្ឈមក្នុងមួយខែគិតជាលេខមូលគឺបងអូនជាពលរដ្ឋយើងជាង70ម៉ឺនគ្រួសារនេះគឺគាត់ទទួលបានក្នុងមួយគ្រួសារ223ដ ក្នុងមួយគ្រួសារហើយគាត់មិនមែនទទួលបានគាត់មិនមែនទទួលតែម្ដងទេនេះជាយន្តការមួយដែលផ្ដល់ឲ្យតែគាត់ឋិតនៅក្នុងមូលដ្ឋានទិន្នន័យគ្រួសារក្រីក្រគាត់នៅបន្តទទួលបានប្រចាំខែតែម្ដងអញ្ចឹងជាការដល់នៅជាឧបត្ថម្ភក្រោមទម្រង់មួយដែលឆ្លើយតបទៅនឹងសេដ្ឋកិច្ចគោលនយោបាយត្រួតត្រងជីវភាពរបស់យើងគឺការ control នងត្រួតត្រងបន្តត្រួតត្រងជីវភាពរបស់បងប្អូនពាជីវរដ្ឋនេះចំណុចទី1បើយើងបន្ថែមនៅចំណុចមួយដែលថាគិតជាតួលេខថាមានទិនភាពបណ្ណាបណ្ណានៅស ਾਲ មុំទី2ផ្នែកថែទាំសុខភាពក៏យើងអាចក៏យើងអាចកំណត់ជាតួលេខបានដែរហើយសូមគ្រប់ជំនៀបជូនថានេះគឺជាចំណុចដែលរៀបរត់ហើយវាក្នុងអាណត្តិនេះបានបដោតហើយចឹងទី1បដោតទៅលើការត្រួតត្រងជីវភាពរបស់គ្រួសារដែលមានតម្រូវការក្នុងការត្រួតត្រងដែលក្នុងនោះយើងបានកំណត់បទសញ្ញាថា កង្វិជាបាននំនៅក្នុងសាស្ត្រកៃក្រទី2គឺការថែទាំសុខភាពហើយការថែទាំសុខភាពនេះមានទស្សនៈវិស័យវែងឆ្ងាយឈពទៅរកការគ្រប់ប្រណបសុខភាពជាសកលផងដែលបច្ចុប្បន្ននេះការបង្កើតជាថាវិការគាត់មិនទទួលបានជាថាវិការទេប៉ុន្តែគាត់ទៅទទួលការព្យាបាលឲ្យមានការចែកថ្លៃចំនួនដោយលើកពីស្រីវត្តបានលើកឡើងមួយនេះដែរគឺជាថាវិការទាំងថាវិការចិត្តនិងថាវិការភិសកាទីនរបស់នយោជៈនេះផងនេះគឺក្នុងមួយឆ្នាំ134ដុល្លារអាមេរិកបាទសម្រាប់តាមផ្នែក សកលវិទ្យាល័យសម្រាប់ផៃថៃថែទាំសុខភាពនេះតែម្ដងហើយមុខព្រួយទី3នៅក្នុងទ្រព្យភាពគាំពារសង្គមនៅក្នុងអាណត្តិនេះមកយើងផ្ដោតជាពិសេសទៅលើតែចំណុចធំៗគឺអឺការកឹកគູ້អំពីថាគាត់ក្រហើយគាត់កំពុងតែធ្វើការជំនួយហើយគាត់មនុស្សយើងទាំងអស់សត្វតែត្រូវការថែទាំសុខភាពហើយប៉ុន្តែភាពក្រីក្រនោះក៏មិនគួរបន្តយូរពេកដែរក៏មិនគួរបន្តជាពិសេស នៅក្នុងនៅក្នុងការសិក្សាផ្នែកគមពីសង្គមគឺគេដាក់ដែនកំណត់ថាមិនគួរឆ្លងចំនួនមិនគួរឲ្យមានភាពក្រៃក្រោឆ្លងចំនួនហើយការព្យាយាមកាត់បន្ថយឬក៏លុបបាត់មិនឲ្យមានភាពក្រៃក្រោឆ្លងចំនួននេះរីឯថៅបាល់យើងដាក់ចេញនៅតាមវិធីខ្ញុំអាចច្បិចយកវិធីចំនួន3បច្ចុប្បន្ន2នឹងឈានទៅដាក់ឲ្យអនុវត្តគណៈកម្មាធិការមួយទៀតປີនេះគឺ បានលើកឡើងមួយនេះដែរគឺកម្មវិធីបណ្ដុះបណ្ដាលវិទ្យាជីវៈដល់យុវជនមកពីគ្រួសារក្រីក្រនេះឯងដោយមិនត្រឹមតែមិនគិតថ្លៃទេប៉ុន្តែបង្រ្វាក់ជូនគាត់ហ่าមទៀតកម្មវិធីផ្ដល់អាហារនៅតាមសាលារៀនសម្រាប់កុមារយើងនៅបឋមសិក្សាហើយនឹងទី3ដែលនឹងអាចបន្តដាក់ចំណេញនៅពេលខាងមុខគឺកម្មវិធីមួយនេះឲ្យឈ្មោះថាចាក់ចែងជីវភាពក្រីក្រផ្ដល់នូវការគ្រប់ត្រផ្ដល់នូវបង្កើតនៅមុខរបរហើយបង្រៀនគាត់ឲ្យអនុវត្តនៅមុខរបរនឹងដើម្បីឲ្យគាត់អាចឈានទៅ ចាក់ចេញវិភពផ្សេងៗជាជំនឿជំនឿកំសោមនៃកម្មវិធី3នេះកដោបចោលគ្នាគឺគិតជាទំហំនៃថាវិការគឺក្នុងប្រឆ្នាំយើងមានប្រមាណជា44លៀនដុល្លារអាមេរិកថែមទៀតដែលក្នុងនោះផ្ដោតទៅលើអញ្ចឹងខ្ញុំអាចបាយចែកបានថាទី1ត្រូវទងជីវភាពទី2គិតគូរអំពីការថែទាំសុខភាពហើយនិងទី3គិតគូរអំពីយន្តការដើម្បីឲ្យគាត់អាចនឹងមានលទ្ធភាពចាក់ចេញវិភពផ្សេងៗ